ថ្ងៃនេះចេញវីដេអូមួយបងប្អូនគ្នាដោយសារតែយើងធ្វើការពីមុនយើងធ្វើនៅថៃជុំគ្នាបងប្អូនគ្នាឥឡូវនេះជាបានចែកវងគ្នាអានេះគឺសកម្មភាពដែលយើងអត់ទាន់ចែកវងគ្នាបងប្អូនគ្នាក្នុងកន្លែងធ្វើការគឺការអញ្ចឹងណាដើម្បីយើងមកហូបអីជុំគ្នាយូរយូរម្ដងយ៉ងយ៉ងម្ដងយ៉ាងបងប្អូនគ្នាគឺជាតិអីជាតិនេះឥឡូវចាប់ដើមយើងដល់កន្លែងទីតាំងដែលយើងទិញមកហូបវិញបងប្អូនគ្នានេះឥឡូវគេឃើញកាមេរ៉ាគេស៊ីហ្វីចំណែកអ្នកគឺអ្នកខ្លាចកាមេរ៉ាវិញគឺរត់គេចមកបងប្អូនគ្នាសាច់គេគឺចែកពីអាវក្រក្រនេះឥឡូវចាប់ដើមនឹងមេ team បងប្អូនគ្នា មេ team ខ្ញុំនឹងបងប្អូនគ្នាអូគេចមកឃើញកាមេរ៉ាគេចណាបងប្អូនអើយប៉ុន្តែក៏បានឃើញរបស់ហូបវិញលេងគេចហ្មងឥឡូវនេះតកាខ្ញុំចាប់ផ្ដើមចូលមកដល់វាស្រែវាអីទៅគាត់ប្លែកភ្នែកគាត់បងប្អូនគ្នាគាត់ដើរបេះតកូនបេះអីចឹងទៅនេះទេសភាពវិញគឺកប់សេរីបើតែជាក់ភ្នែកបងប្អូនគ្នាសិតតែព្រៃព្រឹក្សាបងប្អូនគ្នាធម្មជាតិខៀវខ្ចីហ្មងឥឡូវទឹកហូរនេះបងប្អូនគ្នានេះទឹកហូរឡើងគួញហ្មងដោយសារតែភ្លៀងរាល់ថ្ងៃទៅទឹកវាច្រើនចឹងបងប្អូនឥឡូវនេះគឺយើងមកដល់ផ្ទះវិញគឺបែកចែកសាយគ្នាអស់ហើយមិនដឹងអ្នកណាធ្វើអីអ្នកណាធ្វើអីទេអានេះជាកម្មភាពដែលយើងនៅជុំគ្នាអញ្ចឹងក៏ផុសវីដេអូមួយដើម្បីរំលឹកអនុស្សាវរីយ៍នេះបងប្អូនគ្នាឥឡូវកម្រាមហូបហើយចំណែកអឺហើយចំណែកអាស័យស្អាតខាងនេះវិញក៏កឹះកឹះវិយាបងប្អូនកឹះខ្ចាយទឹកអស់លេងកឹះអត់បានផឹកទេឥឡូវចំណែកអ្នកហូបវិញបងប្អូនគ្នាគឺនេះសងខូននេះគឺអត់ហៅថាពីរអ្នកហ្នឹងគឺអត់នេះហ្មងអត់ខ្វល់អីទេបងប្អូនគ្នាឲ្យតែបានរបស់ហូបគឺញុកយកញុកយកបងប្អូន ហេតុតែយើងភ្លេចខ្លួនតែមួយផ្លេតដឹងតែអស់ហើយឥឡូវទៅណាទៅណីមួយផ្លេតទេវាវិញដឹងតែពីរអ្នកនឹងលេងខ្ទេចហ្មងបងប្អូនគ្នានេះឥឡូវនេះអ្នកអៀនកាមេរ៉ាតែដាក់សាច់ក្លែមមកលេងអៀននេះដាក់យកដាក់យកដល់ឈប់អៀនហូបសិនអត់ខ្វល់ទេនេះមេ team បងប្អូនគ្នាឌូមើលមាត់បងប្អូនគ្នាមើលមាត់ក៏ដឹងថាទំនងដែរបងប្អូនគ្នាធម្មជាតិវិញគឺហៅថាល្អបងប្អូនគ្នាដោយសារតែ ពេលល្ងាចចឹងគឺទេសភាពវាស្អាតហើយនេះក្រោយពីយើងហូបអីហើយបងប្អូនគ្នាគឺយើងចាប់ដើមយើងរៀបចំអីវ៉ាន់ដើម្បីយើងឡើងទៅវិញហើយដោយសារតែថ្ងៃល្ងាចដែរហើយថ្ងៃចិត្តលេងបងប្អូនគ្នាហើយវីដេអូនេះមានតែប៉ុណ្្នឹងទេវីដេអូដែលខ្ញុំនៅជុំគ្នានៅផ្សារថៃចឹងបងប្អូនគ្នាប៉ុន្តែឥឡូវនេះគឺយើងបែកចែកចាយគ្នាដោយសារតែឥឡូវវាមានបញ្ហាបិទច្រកបើកច្រកអីចឹងទៅក៏យើងមកផ្ទះរៀងៗខ្លួនដែរឥឡូវក៏បោះវីដេអូមួយនឹងរំលឹកអនុស្សាវរីយ៍ហើយក៏អរគុណបងប្អូនតាមដានវីដេអូមួយនេះbye bye.